សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនៅឧតុនិយមស្តីពីស្ថានភាពធាតុអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី28ខែឧសភាឆ្នាំ2024សម្ពាធទាបក្រាបដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែឧសភាឆ្នាំ2024 1. តំបន់វេទំនាបសីតុណ្ហភាពអបបរមា26អង្សាសេនិងសីតុណ្ហភាពអតិបរមា37អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងនិរតីមានល្បឿនមធ្យម2ម៉ែត្រក្នុង1វិនាទីខេត្តពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំភ្នំពេញកណ្ដាលព្រៃវែងស្វាយរៀងកំពង់ស្ពឺនិងតាកែវអាចមានភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដីពី 5% ទៅ 15% 2. តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា36អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងនិរតីមានល្បឿនមធ្យម2ម៉ែត្រក្នុង1វិនាទីខេត្តត្បូងឃ្មុំកំពង់ចាមក្រចេះរតនគិរីនិងមណ្ឌលគិរីអាចមានភ្លៀងផ្គរក្របដណ្ដប់លើផ្ទៃដីពី 5% ទៅ 10% 3. តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា25អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបអាចមានភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដីពី 10% ទៅ 15% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា50សង់ទីម៉ែត្រនិងកម្ពស់មធ្យមអតិបរមា1ម៉ែត្រ50សង់ទីម៉ែត្រអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនៅឧតុនិយមថ្ងៃទី28ខែឧសភាឆ្នាំ2024សូមអរគុណ